បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកនិយាយអំពីបញ្ហាដែលយើងទើបតែកើតឡើងថ្មីទៀតហើយគឺនៅថ្ងៃ8ធ្នូ2025ដែលថៃបើកការវាយប្រហារមកលើយើងម្ដងទៀតចំពោះខ្ញុំនៅក្នុងវីដេអូនេះខ្ញុំចង់និយាយអំពីបញ្ហាខ្លះៗនៅក្នុងប្រទេសថៃដោយសារថ្ងៃទី8យោធាថៃបានធ្វើការវាយប្រហារមកលើខ្មែរយើងអឺមុនហើយតាមអ្វីដែលចេញសេចក្តីប្រកាសរបស់លោកហ៊ុនសែនផ្ទាល់ក៏បានមិនអោយកងទ័ពខ្មែរតដៃដែរដោយរក្សានៅភាពអត់ធ្មត់ក៏ដូចជាទទួលយកនៅបទឈប់បាញ់បាទបងប្អូននៅក្នុងអំឡុងពេលចិត្តចុងឆ្នាំហើយយើងក៏មានការប៉ះទង្គិចគ្នាម្ដងទៀតហើយអ្វីដែលអ្នកវិភាគថៃឯករាជ្យគេបានចោទជាសំណួរនោះគេបានសួរឡើងថាបញ្ហាដែលត្រូវដោះស្រាយគឺគ្រោះទឹកជំនន់នៅពេលខាងត្បូងប្រទេសថៃទោះបីជាទឹកស្រកក៏ដោយក៏ប៉ុន្តែជនរងគ្រោះទាំងឡាយអឺកំពុងត្រូវការការគាំពៀក៏ដូចជាការដោះស្រាយពីរដ្ឋហើយមកទល់នឹងពេលនេះការរករកសពដែលបាត់ខ្លួនដោយសារទឹកជំនន់ក៏មិនទាន់ដឹងថាតើមានចំនួនសរុបប្រមាណទេហើយថ្មីនេះទៀតនៅថ្ងៃទី9ដែលខ្ញុំកំពុងតែថតវីដេអូនេះគឺជាថ្ងៃបើកព្រឹត្តិការណ៍ SEA Games ដែលថៃធ្វើជាម្ចាស់ផ្ទះលើកទី34ហើយក៏ទទួលរងការរិះគន់ជាច្រើនថារៀបចំមិនបានល្អក៏ប៉ុន្តែថ្ងៃទី8ធ្នូបែរជាមានព្រឹត្តិការណ៍វាយប្រហារមកលើខ្មែរទៅវិញដូច្នេះអ្នកវិភាគថៃគេបានចោទសួរតើវាមានភាពចាំបាច់ប៉ុណ្ណាដែលទៅឲ្យមានបញ្ហារវាងព្រំដែនខ្មែរថៃទៀតទាំងដែលបញ្ហាដ៏ច្រើនដែលរងចាំរដ្ឋាភិបាលដោះស្រាយបាទចំពោះលោកអនុทิនយើងដឹងហើយថាមុនពេលប៉ះទង្គិចគ្នាលើកទី1លោកអនុทิនពេលនោះនៅជាគណៈបកបានន័យថានៅជារដ្ឋាភិបាលចម្រុះដែលពេលនោះមានគណៈបកភឿថៃជារដ្ឋាភិបាលហើយក្រោយពេលលោកហ៊ុនសែនបញ្ចេញសារសម្លេងសន្ទនារវាងលោកស្រីភះថងអតីតនាយករដ្ឋមន្ត្រីពេលនោះលោកអនុทิនក្នុងនាមជាសមាជិករដ្ឋាភិបាលចម្រុះហើយក៏ជាប្រធានបកភូមិใจថៃក៏បានដកខ្លួនចេញពីរដ្ឋាភិបាលចម្រុះហើយមុនមានការប៉ះទង្គិចគ្នាមុនថ្ងៃ24ខែ7កន្លងមកហ្នឹងក៏បានមានរូបភាពស្និទ្ធស្នាលជាមួយនឹងក្រមយោធាជាពិសេសគឺមេភូមិភាគ2ហើយកន្លងមកក៏មានការផ្ទុះអាវុធតែម្ដងបាទមកទល់នឹងពេលនេះថ្ងៃទី8ដែលថៃបើកការវាយប្រហារមកលើខ្មែរយើងក្នុងនាមលោកអនុทิនជានាយករដ្ឋមន្ត្រីដូច្នេះគេក៏បានចោទជាសំណួរជាច្រើនថាតើផ្ទុះអាវុធជាមួយខ្មែរនេះដើម្បីតែរកសម្លេងគ្រប់គ្រងពីពលរដ្ឋព្រោះថៃត្រូវបោះឆ្នោតនៅអំឡុងប្រហែលជាខែ4ខាងមុខ2026បាទដូច្នេះគេបានជាចោទជាសំណួរថាតើត្រូវការសម្លេងគ្រប់គ្រងពីរាជឬមួយក៏យ៉ាងណាហើយថ្ងៃទី8កន្លងមកហ្នឹងក៏លោកហ៊ុនសែនបានបង្ហោះនៅក្នុងគណនី Facebook ផ្ទាល់របស់លោកដែរដោយលោកហ៊ុនសែនបាននិយាយថាលោកអនុทิនដើម្បីតែរកការគ្រប់គ្រងពីប្រជាពលរដ្ឋសុខចិត្តបើកការវាយប្រហារមកលើខ្មែរគឺប្រកាសសង្គ្រាមតែម្ដងជាមួយខ្មែរដែលបើកចំហដើម្បីតែការគ្រប់គ្រងពីពលរដ្ឋឬមួយក៏ដើម្បីរកប្រជាប្រិយភាពខ្លួនឯងហើយមិនថាយ៉ាងណាក៏ដោយមកទល់ថ្ងៃទី9នេះការប៉ះទង្គិចគ្នាក៏មិនទាន់ស្ងប់ដែរហើយយើងកំពុងមើលថាតើអាការប៉ះទង្គិចគ្នានេះវានឹងវិវត្តប្រហែលថ្ងៃព្រោះកន្លងមកវិវត្ត5ថ្ងៃក៏បានបញ្ចប់ប៉ុន្តែម្ដងនេះគឺមិនដឹងថាតើមានការវិវត្តនឹងប្រហែលថ្ងៃទេព្រោះដូចយើងនឹងស្រាប់ហើយថ្ងៃទី8ដដែលមានការវាយប្រហារច្រើនដោយថ្ងៃទី24ខែ7កន្លងមកថៃវាយតែប្រហែលកន្លែងទេតែថ្ងៃទី8ធ្នូនេះគឺមានការបើកការវាយប្រហារច្រើនកន្លែងបន្ថែមក្នុងនោះគឺមានភូមិព្រៃច័ន្ទភូមិជោគជ័យក៏ដូចជាម្ដុំបឹងតគួនក៏ថៃប្លង់គ្រាប់ចូលមកដែរដូច្នេះយើងនឹងរងចាំមើលទៅទៀតថាតើសង្គ្រាមនេះនឹងវិវត្តទៅប្រហែលថ្ងៃហើយមកទល់នឹងពេលនេះយើងឃើញហើយថាការខាត់បងពលរដ្ឋជំនះភាសឹកក៏ដូចជាយើងមិនដឹងទេថាតើថៃនឹងវាយយើងតំបន់ណាខ្លះអ្វីដែលយើងអាចធ្វើបានគឺជំនះពលរដ្ឋទៅរកទីទួលមានសុវត្ថិភាពបាទក្នុងវីដេអូនេះក៏ខ្ញុំបញ្ជាក់ចឹងថាគាត់ជា
ការចោទជាសំណួរឡើងរបស់អ្នកវិភាគថៃចំពោះព្រឹត្តិការណ៍ថ្ងៃ8ធ្នូដែលថៃបើកការវាយប្រហារមកលើខ្មែរគឺគេបានអាចចំណងជើងថាគេបានអាចសំណួរថាតើលោកអនុทิនកំពុងតែធ្វើគ្រប់យ៉ាងដើម្បីតែត្រូវការសម្លេងឆ្នោតពីពលរដ្ឋឬមួយក៏យ៉ាងណាហេតុអីចាំបាច់ត្រូវឲ្យមានការប៉ះទង្គិចជាមួយខ្មែរទាំងដែលបញ្ហាជាច្រើននៅក្នុងប្រទេសថៃមិនទាន់ត្រូវបានដោះស្រាយផងបាទអរគុណច្រើនបងប្អូនវីដេអូនេះមានតែប៉ុណ្្នឹងទេជួបគ្នាវីដេអូក្រោយកុំភ្លេចជួយចុច like ជួយចុច Subscribe ដើម្បីទទួលវីដេអូថ្មីៗពីខ្ញុំអរគុណច្រើនជំរាបលា